ហ្នឹងខោច្រងវិញវាថាខោទៅបូមខ្ញុំសាប់ទៅម៉ោយប្រកងហ្នឹងក៏ម៉ោយដែរត្រង់ម៉ោយម៉ោយចាប់នោះខ្ញុំម៉ោយបងខ្ញុំបូមអាងចាប់ខ្ញុំប្រកងមកដូចមកអត់មានលុបអស់ហ្នឹងរកណោះមើលឡើងឡើងបលែងមិញចាប់ផ្សល់ណានេះស្រួលចាប់តែបូមរីងចឹងឯងឌូដាក់ឌូតាមទឹកទឹកហ្នឹងសាប់កងធំណាស់នេះអាយុវាមួយខែអឺមួយខែជាងនេះចិត្ត2ខែមេដៃហើយរាប់ពីកូនមកណាមិនរាប់ពីញាស់មក2ខែណាខ្ញុំរាប់មកពីអត់អត់អត់អាទិញមកមួយ2000អានេះ2ខែមិនប៉ុណ្ណឹងមិនប៉ុនស្អល់ដៃទេនោះនេះមិនចង់ចង់ខ្លោហើយដៃមុំខ្លែមកណាអាយុ2ខែប៉ុណ្ណឹងនេះគេហៅបុកគីយើងទៅដល់បុកគីបុកពើនេះបុកគីហ៎តុនសអតក៏អង្គទឹកនេះនេះទៅចូលទឹកវិញអានេះវាឆាប់ដូចទឹកសាដូចទឹកឆាប់ធំមិនកាន់ទៅសក់លៀមអីចាប់ឲ្យគេអញ្ចឹងយកមកយកយកអរេយកប្រកងទៅមកដាក់តាយកដាក់តកមកទៅលើកស្រួលនោះដាក់តកទៅញៀចញ៉ែស្អីអូមែនមានតកមានវែកមកអ៊ំនៅខ្ញុំដេកនឹងវែកនេះដាក់កប៉ោកដាក់និយាយមកធ្វើដូចក្នុងវីដេអូហ្នឹងអញ្ចឹងក្បាច់ឡើងប៉ុណ្ណឹងមកចំបានកប៉ោកអត់មានរុក្ខជាតិទឹកច្រើននេះច្រើនអញ្ចឹងយកអុយទឹកទៀតដាក់ដីដាំស្លឹកយកអុយទឹកនេះផងមកយើងធ្វើជាអាងផ្លាស្ទិកឬក៏សំណង់អីអត់ដាក់ដីជាងាយអុយទឹកឲ្យវាអាចច្រើនកងតិចតួវាមិនទៅជាអាចទេបើកងច្រើនអាចច្រើននេះទៅទឹកថ្មីមកថ្ងៃនេះទឹកក៏មិននេះដែរទឹកនេះទឹកដងបុកដងចេញមានជាកបោតិចតួដែរណាចាំបានអីនេះចង់តែប៉ុណ្ណឹងចាំបានប្រកបមានត្រូវកាក់អីច្រើនមកនេះមើលតែក្នុងវីដេអូក៏ធ្វើការដែរមកនោះស្រូវនោះល្អចិត្តផ្លែបាត់នោះណាដូចគ្នាអញ្ចឹងរៀបចំតែប៉ុណ្ណឹងដាក់តែចោកបោកដាំស្រូវហ្នឹងទៅចំបានស្រាយស្រាយនេះប្រកងស៊ីអញ្ចឹងអាខ្លាញ់មេបានេះអាផ្លាស្ទិកយើងមិនបាច់ដាក់ដីគឺសម្រាប់តែយើងធ្វើទុកដុសលក់ទេទុកដុសប្រកងលក់ណា
បើយើងធ្វើជាចុយមកនេះវាមកកក់កូនឯណាហ្នឹងវ៉យអឺមកកឡុកហ្នឹងមែនតិចគីឡូទេអ្នកអត់ក៏4-5គីឡូដែរហីគេអត់កន្លែងនៅហ៎